អីយ៉ាមិនធម្មតាក្បាច់គុណសាលីងមិនត្រឹមតែពូកែថែមទាំងមានគុណប្រយោជន៍ទាំង7ចំណុចថែមទៀតផងនៅប្រទេសចិនក្បាច់គុណគឺមានច្រើនប្រភេទណាស់ក៏ប៉ុន្តែក្បាច់គុណសាលីងគឺជាគុណចំណាស់ជាងគេបំផុតមួយហើយក្រៅពីមានភាពខ្លាំងពូកែវាក៏មានប្រយោជន៍ជាច្រើនអាចជួយដល់សុខភាពអ្នកហាត់គុណផងដែរដូច្នេះហើយទើបគេសង្កេតឃើញថាគ្រប់សង្ឃសាលីងទាំងអស់សុទ្ធតែមានរូបរាងធំធំនិងសុខភាពមាំមួនទាំងចាស់ទាំងក្មេងដោយសារតែសង្ឃទាំងអស់នោះប្រកាន់ខ្ជាប់នូវការហាត់ក្បាច់គុណសាលីងនេះឯងបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន Chinese Shaolin បានបង្ហាញថាក្បាច់គុណសាលីងក្រៅពីបង្ហាត់ឲ្យចេះការពារខ្លួនក៏ជួយបង្ហាត់ចិត្តគំនិតរបស់មនុស្សដោយបង្រៀនឲ្យចេះគ្រប់គ្រងអារម្មណ៍មានការតស៊ូអត់ធ្មត់ជាដើមព្រោះថាការហាត់ក្បាច់គុណសាលីងទាមទារឲ្យមានចិត្តអំណត់ខ្លាំងមែនទែនបន្ថែមលើពីនេះក្បាច់គុណសាលីងក៏មានវិន័យរបស់គេផងដែរដោយសង្ឃសាលីងគ្រប់អង្គមានទម្លាប់និងវិន័យ7យ៉ាងធំធំកំឡុងពេលហាត់ក្បាច់គុណសាលីងដែលមានដូចជា1សុខភាពគឺត្រូវចាត់ទុកជាអតិភិប2អំណាចនៃការបដិញ្ញាចិត្តចេះគ្រប់គ្រងអារម្មណ៍និងតាំងសមាធិ4មានរបៀបរបបក្នុងការទទួលទានអាហារ5ត្រូវយកគុណភាពច្រើនជាងបរិមាណ6ទម្លាប់អាក្រក់តែងតែផ្ដល់នូវភាពអវិជ្ជមាន7ចេះស្វែងរកសេចក្តីស្ងប់ដោយខ្លួនឯងសូមជម្រាបដែរថានៅថ្ងៃទី24ខែមេសានេះក៏មានការសម្ដែងក្បាច់គុណសាលីងរួមគ្នាជាមួយនឹងក្បាច់គុណល្បុក្កតោខ្មែរយើងនៅមុខប្រាសាទបាយ័នខេត្តសៀមរាបក្នុងព្រឹត្តិការណ៍វប្បធម៌ទេសចរផងដែរ